ិមិត្តនិងជនរួមជាតិជាទីស្នេហាខ្ញុំមកចាន់សំណុំសូមបន្តអានអត្ថបទស្ដីអំពីជីវិតអមតៈភាគទី21ដែលជាភាគបញ្ចប់ក្នុងនេះខ្ញុំបានឈានមកដល់ពាក្យពេចន៍សន្និដ្ឋានរួមហើយសូមរីករាយស្ដាប់ដូចតទៅភាគ21ចំពោះទី6សរុបសន្និដ្ឋានតាមសច្ចធម៌តាមបរមត្ថធម៌លោកយើងនេះមានធាតុ2គូផ្សំឡើងគឺព្រលឹងនិងសម្ភារៈនិងសម្ភារៈព្រលឹងជាធាតុបណ្ដាលឲ្យកើតមានសម្ភារៈសពយ៉ាងប្រៀបដូចជារូបគំនូរដំបូងមានដើមកំណើតនៅក្នុងខួរក្បាលមនុស្សនៅក្នុងភពព្រលឹងបន្ទាប់មកក៏បានបញ្ចេញជាការគូសវាជារូបសម្ភារៈមកក្រៅអ្នកប្រាជ្ញខ្លះនិយាយថាលោកយើងនេះមានភាពតែមួយគឺព្រលឹងនេះឯងគឺជា consciousness គឺជាព្រះអតិទេពនេះឯងសំប្រយថ្មភ្នំដើមឈើសត្វមនុស្សរូបកាយចិត្តអារម្មណ៍ទុព្រួយគឺគ្រាន់តែជាស្រមោលរបស់ព្រលឹងប៉ុណ្ណោះប្រៀបដូចជាទឹកកកទឹកធម្មតាចំហាយទឹកទឹកស្ករទឹកសមុទ្រទឹកត្រពាំងទឹកទន្លេទឹកសេរ៉ូមជារូបភាពសម្ភារៈផ្លែកផ្លែកច្រើនយ៉ាងប៉ុន្តែធាតុពិតគឺជាទឹកទាំងអស់តាមពាក្យនៅក្នុងវិទ្យាសាស្ត្រ H2O នេះប្រៀបដូចជាព្រលឹងដែលคล้ายទៅជាសម្ភារៈជាច្រើនយ៉ាងក្នុងតួរូបមនុស្សយើងម្នាក់ម្នាក់នេះក៏មានធាតុពីរយ៉ាងនេះដែរធាតុព្រលឹងនិងធាតុសម្ភារៈព្រលឹងគេហៅឈ្មោះផ្សេងផ្សេងគ្នាខ្លះគេហៅថាជីវិតខ្លះគេហៅសតិដឹងដ៏បរិសុទ្ធខ្លះគេហៅ consciousness អ្នកខ្លះគេហៅធម្មជាតិរបស់ព្រះពុទ្ធអ្នកខ្លះគេហៅព្រះអតិទេពក្នុងខ្លួនមនុស្សអ្នកខ្លះគេហៅអ្នកមើលពីក្រោយ the seer អ្នកខ្លះគេហៅលំហក្នុងខ្លួនមនុស្ស the present or the silent លក្ខណៈចំណែកឯផ្នែកសម្ភារៈរួមមានរូបកាយដែលជាសម្បកខាងក្រៅបំផុតរួមមានចិត្តមនុស្សអារម្មណ៍គំនិតមនោសញ្ចេតនារូបភាពក្នុងខួរក្បាល memory កម្មផលលក្ខណៈធម្មជាតិពិតរបស់មនុស្សគឺព្រលឹងនេះឯងគឺជាសតិដឹងដ៏បរិសុទ្ធគឺជាជីវិតគឺជាព្រះអតិទេពក្នុងខ្លួននេះឯងព្រលឹងឬធម្មជាតិពិតនេះជាផ្នែកមួយព្រលឹងឬធម្មជាតិពិតនេះជាផ្នែកមួយនៃព្រលឹងសកលលោកពុំប្រែប្រួលពុំផ្លាស់ប្ដូរបរិសុទ្ធប្រៀបដូចជា H2O ទឹកនេះឯងមនុស្សស្ទើរតែគ្រប់គ្នាកើតមកបំពាក់មកជាមួយនៅអវិជ្ជានៅការយល់ច្រឡំថារូបគេពិតជារូបកាយនេះគេយល់ច្រឡំថារូបគេពិតជាចិត្តនេះគេយល់ច្រឡំថារូបគេពិតជាអារម្មណ៍នេះជាគំនិតនេះជាកំហឹងនេះដែលជាផ្នែកសម្ភារៈនេះឯងដែលការយល់ច្រឡំនេះវាបានបង្កើតជាការជាប់ជំពាក់យ៉ាងជ្រៅទៅក្នុងលោកសម្ភារៈជាប់ជំពាក់យ៉ាងជ្រៅទៅក្នុងកាយចិត្តអារម្មណ៍បង្កើតជាតណ្ហាចំណងចង់បានស្រឡាញ់ស្អប់គំនុំចង់អាឃាតសប្បាយកាត់ទុក្ខរាប់ពុំអស់កាភ័យព្រួយខ្លាចសេចក្តីស្លាប់ទាំងនោះជាគ្រាប់ពូជសម្រាប់បន្តជាតិកំណើតទៅមុខទៀតពេលមនុស្សស្លាប់រូបកាយនេះចិត្តនេះក៏រលាយបាត់ទៅប៉ុន្តែព្រលឹងនៅតែបន្តរស់នៅជាអមតៈប្រៀបដូចជា H2O ពុំប្រែប្រួលឡើយព្រលឹងឬ consciousness នេះប្រៀបដូចជាដីដែលនៅលើនោះដើមឈើជាច្រើនកើតស្លាប់បន្តគ្នាដីនៅតែជាដីពុំប្រែប្រួលឡើយតែតួកម្មវាកំណត់កំណើតថ្មីរបស់មនុស្សប្រៀបដូចជាគ្រាប់ពូជផ្លែស្វាយដល់វាដុះជាថ្មីគឺផ្លែស្វាយហើយពេលមនុស្សស្លាប់គ្រាប់ពូជកម្ម
បានបញ្ចេញរូបភាពជាផ្នត់គំនិតជាធម្មពលបន្តជាតិពេលមនុស្សស្លាប់បើផុសគំនិតអ្វីក្នុងខ្លួននោះនោះជាចំណុចចាប់ផ្ដើមនៃជីវិតថ្មីហើយបើក្នុងជាតិនេះមនុស្សបានសន្សំធ្វើបុណ្យទានច្រើនធ្វើអំពើល្អធ្វើអំពើជាកុសល memory ការចងចាំកុសលនោះនឹងផុសឡើងនៅចំណុចពេលភាពនឹងស្លាប់នោះហើយជាធម្មពលជាកង់វិវត្តសង្សារនាំឲ្យមានកំណើតជាទេពតាជាព្រំនិធានដល់ខ្ពង់ពោះឬបន្តមកកើតជាមនុស្សទៀតពួកទេពតាឬក៏ពួកព្រះព្រំពេលអស់បុណ្យក៏បន្តមកកើតជាមនុស្សវិញដើម្បីកសាងកម្មទៅទៀតបាទក្នុងជាតិនេះមនុស្សសាងអំពើបាបគ្រប់យ៉ាង memory ឬការចងចាំរឿងអាក្រក់អាក្រក់ទាំងនោះនឹងផុសឡើងជាស្វ័យប្រវត្តិពេលមនុស្សហៀបនឹងដាច់ខ្យល់ស្លាប់នោះជាហេតុបច្ច័យជាសម្រាប់កំណើតថ្មីគេនឹងអាចទៅកើតរងទុក្ខវេទនាជាប្រេតជានរកជាសត្វដេរឆានជាដើមឈើជាដង្កូវលាក់នឹងលាក់គេសោយកម្មអាក្រក់រហូតដល់អស់ទើបកើតមកជាមនុស្សបន្តកសាងកម្មផលតទៅទៀតតែនេះជាវិលវត្តសង្សារដែលយើងគ្រប់គ្នាហើយឆ្លងពុំចេះអស់ពុំចេះហើយគេរកឃើញថាជាប្រពៃណីមនុស្សស្ទើរតែគ្រប់ជាតិសាសន៍តែងអនុវត្តមុនពេលមនុស្សដាច់ខ្យល់ស្លាប់គេបានអញ្ជើញគ្រូអាចារ្យឬព្រះសង្ឃមកសូត្រធម៌ឲ្យព្រលឹងប៉ុន្តែរបៀបនេះបានផ្ដល់ផលតិចតួចណាស់ពីព្រោះកម្លាំងកម្មឬធម្មពលកម្មបោកបក់ខ្ពស់ហើយនឹងខ្លាំងខ្លាពេកក្រៃពាក្យបុរាណខ្មែរពោលថាឆ្កែចេះតែព្រុសប្រទេសចេះតែបោទៅមុខចំពោះមុខអ្នកត្រាស់ដឹងពោលគឺគេស្គាល់ធម្មជាតិចំពោះអ្នកត្រាស់ដឹងពោលគឺគេស្គាល់ធម្មជាតិពិតរបស់ខ្លួនគេជានរណាហើយអ្នកត្រាស់ដឹងចេញផុតអំពីអវិជ្ជាគេលែងភ័ន្តច្រឡំទៀតគេយល់ច្បាស់ថារូបគេពិតប្រាកដនោះគឺជាព្រលឹងរូបគេពិតប្រាកដនោះជា consciousness រូបគេពិតប្រាកដជាព្រះជាផ្នែកមួយនៃព្រះអតិទេពក្នុងខ្លួននេះគេមានរូបកាយសម្រាប់ប្រើប្រាស់ប៉ុន្តែគេពុំមែនជារូបកាយនេះទេគេមានចិត្តមានគំនិតមានអារម្មណ៍មានកំហឹងមានទុកព្រួយមានប្រវត្តិប៉ុន្តែគេពុំមែនជាចិត្តគេពុំមែនជាគំនិតគេពុំមែនជាអារម្មណ៍ទាំងអស់នោះឡើយដោយស្គាល់នៅធម្មជាតិពិតនេះគេអាចរស់នៅដោយផ្ដាច់ខ្លួនគេពីលោកសម្ភារៈបានមានន័យថាបើកំហឹងមកដល់គេដឹងថាគេមានកំហឹងប៉ុន្តែគេពុំគេមានកំហឹងប៉ុន្តែគេពុំមែនជាកំហឹងនោះឡើយគេពុំរងទុកសោកអ្វីឡើយបើរូបកាយឈឺរូបគេខ្លួនគេពុំឈឺចាប់ឡើយគេពុំមានបារម្ភអ្វីឡើយបើរូបកាយនេះស្លាប់គេគ្រាន់តែដឹងថារូបកាយនេះស្លាប់ហើយប៉ុន្តែខ្លួនគេពុំស្លាប់ឡើយគេជាព្រលឹងគេជា consciousness គេជាផ្នែកមួយនៃចក្រវាលនេះគេរស់នៅជាអមតៈការប្រែប្រួលរបស់លោកសម្ភារៈរបស់កងកម្មរបស់រូបកាយរបស់ចិត្តប្រែប្រួលរបស់បញ្ចខន្ធកើតចាស់ឈឺស្លាប់ពុំមានអតិពលដល់អ្នកត្រាស់ដឹងឡើយអ្នកត្រាស់ដឹងមានសតិដឹងនិងឧបេក្ខាជាប់ជានិច្ចអ្នកត្រាស់ដឹងជាអ្នកមើលសេចក្តីស្លាប់នៃរូបកាយអ្នកត្រាស់ដឹងជាអ្នកមើលសេចក្តីស្លាប់នៃចិត្តដែលកំពុងតែប្រព្រឹត្តទៅលោកដឹងច្បាស់ថាលោកពុំស្លាប់ឡើយព្រោះលោកពុំមែនជារូបកាយលោកពុំមែនជាចិត្តទាំងនោះឡើយនៅពេលស្លាប់របស់អ្នកត្រាស់ដឹងលោកពុំជាប់ជំពាក់វគ្គវិននឹងលោកសំប្រាកទៀតគ្មានបំណងប្រាថ្នាចង់បានអ្វីទៀតគ្មានចំណង់អ្វីទៀតលោកមានតែសន្តិភាពពងពោះបរមសុខឧបេក្ខាឧបេក្ខាអ្វីៗដែលផុសឡើងនៅក្នុងចិត្តនៅក្នុងអារម្មណ៍ទាំងនោះកើតរលត់ប្រៀបដូចជាពពកភ្លៀងខ្យល់ព្រិលអាប់ដែលកើតរលត់ក្នុងអាកាសមេឃដ៏ធំទូលំទូលាយតែពុំបានប៉ះពាល់ដល់មេឃ
ដល់តិចតួចឡើយមេជានិមិត្តរូបនៃ consciousness ដល់បរិសុទ្ធនេះឯងដូច្នេះអ្នកត្រាស់ដឹងនាពេលស្លាប់លោកគ្មានធម្មពលនាំឲ្យកើតអ្វីទៀតឡើយកម្មលែងបន្តក្រំលើរូបលោកទៀតលោកជា consciousness បរិសុទ្ធពុំមានកើតពុំមានស្លាប់អ្វីទៀតលោកបានត្រឡប់ទៅជា consciousness បរិសុទ្ធconsciousness បរិសុទ្ធនៃចក្រវាលយើងនេះដំណើរនៃជីវិតក្នុងលោកគឺចេញពី consciousness ដែលជាមូលហេតុដើមហើយក៏ត្រឡប់ចូលមក consciousness វិញតាមចំណុចនេះសៀវភៅទំនើបខ្លះសរសេរថាអ្នកត្រាស់ដឹងបានវិលត្រឡប់មកផ្ទះកំណើតរបស់ខ្លួនវិញ he returns home back home ពេលស្លាប់របស់ជនអ្នកត្រាស់ដឹងគឺជាបរិនិព្វានគ្មានជាតិកំណើតតទៅទៀតឡើយមានតម្រាបុរាណខ្លះបាននិយាយថាពេលខ្លះអ្នកត្រាស់ដឹងមានបំណងជ្រើសរើសចង់ត្រឡប់មកជួយមនុស្សលោកយើងវិញលោកអាចនឹងមកកើតជាមនុស្សដ៏ខ្ពង់ពូដ៏បរិសុទ្ធក្នុងលោកលោកជាអវតារនៃព្រះអាទិទេពលើផែនដីនេះដូចជាព្រះគ្រីស្ទព្រះពុទ្ធក្នុងឯកសារព្រាហ្មណ៍គេថាជាអវតាររបស់ព្រះដែរព្រះយេស៊ូវព្រះម៉ែគង់ស៊ីអ៊ីមជាដើមមានគេសួរព្រះពុទ្ធថាតើអ្នកជាអ្វីតើអ្នកជាទេពតាឬក៏ជាព្រះអាទិទេពព្រះអង្គទ្រង់ឆ្លើយថាខ្ញុំជាអ្នកត្រាស់ដឹង I am awake មានន័យថាព្រះអង្គបានរកឃើញធម្មជាតិពិតរបស់ទ្រង់ហើយព្រះអង្គទ្រង់ត្រាស់បញ្ជាក់នៅក្នុងឯកសារត្រៃបិដកមានន័យថាទ្រង់រកឃើញសង្ខារដែលជាអ្នកតាក់តែងបន្តជាតិប្រៀបដូចជាជាងសង់ផ្ទះហើយព្រះអង្គពុំអនុញ្ញាតឲ្យជាងសង់ផ្ទះនោះនឹងបន្តសាងសង់នៅក្នុងតួរូបព្រះអង្គតទៅទៀតឡើយតាមមនុស្សយើងគ្រប់គ្នាកើតមកលើផែនដីនេះដើម្បីអ្វីហើយខ្ញុំនឹងជូនជ្រាបនៅពាក្យស្លោកនានាថែមទៀតនៅចុងក្រោយមនុស្សនានាក្នុងលោកមានយោបល់ផ្សេងផ្សេងគ្នាអំពីគោលដៅនៃជីវិតមនុស្សយើងនេះព្រះយេស៊ូវទ្រង់មានព្រះបន្ទូលថាមនុស្សយើងពុំរស់នៅត្រឹមតែដោយសារនំប៉័ងនោះឡើយ Man does not live by bread alone មនុស្សខ្លះយល់ថាជីវិតកើតមកសម្រាប់តែផឹកសម្រាប់តែស៊ីរួមភេទសប្បាយរីករាយហើយស្លាប់ទៅវិញតែប៉ុណ្ណោះគ្មានអ្វីឡើយអ្នកខ្លះពោលថាជីវិតមានច្រើនរូបភាពជីវិតជារូបកាយ physical ជីវិតជាហិរញ្ញវត្ថុ financial ជីវិតជាបញ្ញា intellectual ជីវិតជាសង្គម social ជីវិតជាគ្រួសារ family ជីវិតជាមុខរបរ career ជីវិតផ្លូវចិត្ត spiritual ជីវិតដ៏ប្រពៃទៅបានដ៏រាមណាមនុស្សចេះរៀបរយឲ្យទិដ្ឋភាពជីវិតទាំងអស់នេះមានតុល្យភាពអ្នកខ្លះទៀតបន្ថែមន័យថាជីវិតផ្លូវចិត្តសំខាន់ជាងគេបំផុតត្រូវគិតគូរជាអាទិភាពលោកAlbert Einstein អ្នកប្រាជ្ញវិទ្យាសាស្ត្រកំពូលក្នុងលោកនិយាយថានេះជាភាសាអង់គ្លេស The true value of a human being can be found in the degree to which he has attained liberation from the self ខ្ញុំសូមបកប្រែតម្លៃពិតប្រាកដរបស់មនុស្សគេអាចរកឃើញនៅនឹងចំណុចថាតើមនុស្សបានសម្រេចរួចរំដោះពី self បានកម្រិតប៉ុន្មានឬរួចរំដោះពីតួបុគ្គលបានកម្រិតប៉ុន្មាននេះមានន័យថាបើរួចពីទ្រង់បុគ្គលហើយមនុស្សនឹងបានប៉ះភពភពប្រសពនឹងចិត្តបរិសុទ្ធក្នុងខ្លួនឯងនឹងភពប្រសពនឹងព្រះអាទិទេពក្នុងខ្លួននេះមានពេលមួយនោះបរិសុទ្ធម្នាក់បានលើកឃ្លាប្រយោគមួយថាខ្ញុំចង់បានសុភមង្គលគាត់លើកពាក្យពេចន៍នេះថ្វាយទៅព្រះពុទ្ធព្រះពុទ្ធទ្រង់ត្រាស់ឆ្លើយថាជនអ្នកលុបពាក្យខ្ញុំចេញបន្ទាប់មកលុបពាក្យចង់បានចេញ
តើនៅសល់អ្វីគឺនៅសល់តែពាក្យសុភមង្គលតែមួយគត់អ្នកប្រាជ្ញក្រោយក្រោយគេបញ្ជុលនៃនេះថាតួខ្ញុំតួចង់បានជាតំណាងឲ្យប្រព័ន្ធកាយនិងចិត្តមនុស្សដើម្បីឲ្យមនុស្សបានទៅដល់សុភមង្គលពិតប្រាកដដែលជាគោលបំណងនៃជីវិតជាមនុស្សដើរឲ្យហួសផុតអំពីប្រព័ន្ធរូបកាយនិងចិត្តហើយបានទៅដល់ចិត្តបរិសុទ្ធដែលជាទីបណ្ដូលចិត្តបរិសុទ្ធនេះក្នុងពាក្យទំនើបសព្វថ្ងៃគឺជា consciousness នេះឯងគោលដៅចម្បងនៃជីវិតនៅក្នុងព្រះពុទ្ធសាសនាគឺពង្រីកការយល់ដឹងអំពីខ្លួនឯងការគ្រប់គ្រងតណ្ហាចុងក្រោយបំផុតគឺការបានទៅដល់សម្រេចព្រះនិព្វានដែលនាំឲ្យមនុស្សរួចផុតអំពីវិលវដ្តសង្សារវាកើតវាស្លាប់វាកើតឈឺចាស់ឈឺស្លាប់ពាក្យ consciousness ពាក្យចិត្តបរិសុទ្ធពាក្យព្រះអតិទេពក្នុងខ្លួនមានន័យដូចគ្នាពុំខុសគ្នាឡើយអ្នកខ្លះនិយាយថាគោលដៅនៃជីវិតគឺត្រូវធ្វើឲ្យបេះដូងរបស់ខ្លួនដើរចង្វាក់ស្របទៅនឹងចង្វាក់របស់ចក្រវាលនឹងធ្វើឲ្យធម្មជាតិរបស់ខ្លួនឯងស៊ីចង្វាក់នឹងធម្មជាតិទាំងមូល The goal of life is to make your heartbeat match the beat of the universe to match your nature with the universe nature លោកគ្រូស្រីរាមាគ្រីស្ណាពោលថាគោលដៅនៃជីវិតមនុស្សគឺត្រូវរកឲ្យឃើញព្រះអតិទេពក្នុងខ្លួននេះ The goal of human life is God realization ព្រះគ្រីស្ណាទ្រង់មានព្រះបន្ទូលថាគោលដៅនៃជីវិតមនុស្សគឺមនុស្សត្រូវភ្ញាក់រលឹកឡើងវិញនៅសេចក្តីស្នេហាដ៏បរិសុទ្ធចំពោះព្រះអតិទេព The goal of human life is to reawaken our original pure love for God. ព្រះគម្ពីរ Upanishad ពោលថាសច្ចធម៌គឺថាអ្នកបានភ្ជាប់ខ្លួននឹងព្រះអតិទេពជាដរាបរួចមកហើយអ្នកត្រូវដឹងរឿងនេះគ្មានអ្វីត្រូវដឹងហួសពីនេះឡើយ The truth is that you are always united with the Lord. You must know this. Nothing further is there to know. គម្ពីរ Bhagavad Gita មានពាក្យស្លោកមួយពោលជាភាសាសំស្ក្រឹតថា Tat Tvamasi That Thou Art នៃនេះជាភាសាអង់គ្លេសថា You Are That អ្នកប្រាជ្ញសាសនានានានៅក្នុងលោកបានបកស្រាយពាក្យនេះមានន័យថាអ្នកជាព្រះអតិទេពនេះអ្នកជា consciousness នេះអ្នកជាផ្នែកមួយនៃព្រះអតិទេពព្រះអតិទេពទ្រង់ឋិតនៅក្នុងខ្លួនអ្នកអ្នកជាព្រះអតិទេពតែម្ដងសូមស្វែងរកព្រះអតិទេពក្នុងខ្លួននេះអ្នកនឹងបានសម្រេចគោលដៅនៅក្នុងជីវិតគឺជាជីវិតប្រកបទៅដោយភាពសម្បូររុងរឿងជាជីវិតប្រកបទៅដោយភាពបរិសុទ្ធកបទៅដោយបញ្ញាសកលប្រកបទៅដោយស្នេហាគ្មានព្រំដែនប្រកបទៅដោយសេរីភាពសន្តិភាពសុខសบายរីករាយបរមសុខសុភមង្គលក្នុងរយៈពេលដែលអ្នកកំពុងតែមានជីវិតរស់នៅក្នុងរូបកាយនេះហើយពិសេសអ្នកបានទៅដល់ជីវិតអមតៈជីវិតព្រះនិព្វានលែងមានកើតមានស្លាប់ទៅទៀតបច្ចុប្បន្ននេះពុំបានសម្រេចក៏ជាគ្រាប់ពូជសម្រាប់សន្សំទុកទៅអនាគតជាតិផងដែរដល់ការយល់ដឹងនៅសច្ចធម៌ដ៏បរិសុទ្ធសូមមនុស្សក្នុងលោកបានរួចរំដោះពីអវិជ្ជាហើយកើតបញ្ញាភ្លឺថ្លាសូមមនុស្សក្នុងលោករួចរំដោះពីភាពខ្មៅងងឹតពីអវិជ្ជាមកកាន់ទីឋានមានពន្លឺសូមមនុស្សក្នុងលោករួចរំដោះពីពិភពចាស់ឈឺស្លាប់មកកាន់ពិភពជីវិតអមតៈសន្តិភាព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 
Knyom, Majan Somnom, Somtlai, Nokun, Noka, Yok Chetuk Dak, Nung Pi Yim Sadak, Pidam, Rahoda Chop. Maar de tour kan je dan chimney door de hond om die hai. Zo met haar chuip subside en torch, prijl, tom to loom to lay, los en kom cheer. Zo net een cruza, de tour in de potopo, pramoka, ku ayu, wana, soka, pele, nung pade pede, kom bij clean clear lie. Hem zoom lom aan kai, corruptly, huis en kum ta, nung ban, wil mok bombra, dook net, knong at the bot, plight crowd did. Atabot ban sơ sê chop, the body bow, nut night, sour team of pay, kaimitona, chanam, peepon the pram. Near the crong, Philadelphia, Rod Pennsylvania, Sarod America.